សូមជូនរឿងបំណែកបេះដូងភាគទី23 អូនតែងតែដាក់បញ្ជាបងអូនប្រាប់ឲ្យបងធ្វើនេះធ្វើនោះអូនដឹងទេបងស្អប់គ្រប់យ៉ាងដែលអូនចាត់ចែងកន្លងមកណាស៊ូស៊ីបងមិនចូលចិត្តច្បាប់ទម្លាប់រញ៉េរញ៉ៃទាំងនេះទេបងស្អប់នយោបាយរាប់រយសន្លឹកទាំងនោះស្អប់ក្រវ៉ាត់កដែលដូចជាខ្សែរឹតករបស់បងរាល់ថ្ងៃបងស្អប់ដែលត្រូវញញឹមពីមុខកាមេរ៉ាបងមិនចូលចិត្តការបិទសិទ្ធទេស៊ូស៊ី ហ្វីលីបបញ្ចេញអារម្មណ៍ពិតកន្លងមករំសាយក្នុងយប់នេះគេនិយាយទាំងភ្នែកក្រហមងាំង បងមិនមែនដូចមុនចង់ធ្វើអ្វីក៏បានតាមចិត្តទេហ្វីលីបខណៈបងរាល់ថ្ងៃជារដ្ឋមន្ត្រីបងមានតួនាទីការពារសន្តិភាពប្រទេសជាតិសកម្មភាពរបស់បងមួយជំហានតែងតែមានមនុស្សចាប់កំហុសទម្លាក់បងជានិច្ចងាយនឹងមានរឿងអាស្រូវអូនគ្រាន់តែចង់ការពារកេរ្តិ៍ឈ្មោះរបស់បងចង់ឲ្យបងក្លាយជាអ្នកនយោបាយស្អាតស្អំមានគេគោរពព្រោះបងជាអ្នកដឹកនាំដ៏ល្អម្នាក់ ស៊ូស៊ីតបទៅវិញទាំងទប់សំឡេងញ័រក្រងួរយំនាងនិយាយទាំងថប់ដង្ហើមលែងនិយាយបន្តទៀតលើកដៃខ្ទប់ទ្រូងរបស់នាងជាប់ អូនគិតតែពីអ្នកដទៃច្រើនជាងបងហើយដឹងទេហ្វីលីប សំឡេងរបស់នាងខ្សោយទឹកភ្នែកហូរច្រាកច្រាកងាកមើលផែនខ្នងដែលបែរដាក់នាងនោះការចងចាំកន្លងមកលោតពេញខួរក្បាលរបស់នាងទាំងអស់ត្រូវហើយតាំងតែគេឡើងឋានៈមកនាងគ្រប់គ្រងមើលថែសំបីតែការស្លៀកពាក់បែបណាសមសួនរឹកពីនិងអត្តចរិតផ្លាស់ប្ដូរអរិយាប័ត្រសំបីពេលវេលាផ្ទាល់ខ្លួនត្រូវបែងចែកលើការងារទាំងអស់តែគ្រប់យ៉ាងដែលនាងធ្វើទៅគឺដើម្បីគេល្អប៉ុណ្ណោះ បងចង់បានស៊ូស៊ីដោយការពីមុនមនុស្សស្រីដែលយល់ពីបងគិតពីអារម្មណ៍បងជាងអ្នកដទៃអូនគ្រាន់តែចង់ឲ្យបងបានខ្ពង់ខ្ពស់ប៉ុណ្ណោះមានតែអ្នកគោរពគ្មានរឿងអាស្រូវចង់ឲ្យប្រជាជនជាច្រើនចង់ចាំរូបបងតែម្នាក់គំនិតរបស់នាងនិងគេគឺតែងតែមិនស្របគ្នាតែងតែប្រឆាំងគ្នាជានិច្ច បងខ្លាចថាបើសិនបងស្លាប់ទៅអូននៅរស់នៅយ៉ាងម៉េចត្រូវអ្នកខាងក្រៅស្ដីបន្ទោសអូនរបៀបណាដែលនៅជាមួយបងយូរហើយយ៉ាងនេះនៅតែគ្មានឋានៈពេញយោះអ្វីក៏គ្មានដែរអូននឹងប្រឈមមុខជាមួយអ្នកកាសែតនៅភ្នែកមហាជនទាំងនោះដោយរបៀបណាជីវិតអូននឹងត្រូវការការគំរាមកំហែងបើបងស្លាប់ទៅបងគិតដល់ចំណុចនេះរាល់ថ្ងៃបើអូនរស់នៅម្នាក់ឯងគ្មានបងអូននឹងជួបរឿងអ្វីខ្លះទៅដូច្នេះទើបបងខ្លាចបងខ្លាចអូនលំបាកពេលគ្មានបង ហ្វីលីបនិយាយយ៉ាងវែងអន្លាយចំណែកស៊ូស៊ីក៏ដើរវៀងក្រែមកឈរពីមុខគេទាំងទឹកភ្នែកសើមជោគពេញថ្ពាល់ក្តោបដៃញ័រតត្រើតនាងឈឺបេះដូងសម្ដីរបស់គេមួយម៉ាត់ណាក៏ខ្វល់ពីនាងដែរគេខ្លាចគេទៅចោលនាងទុកឲ្យនាងនៅម្នាក់ឯងយ៉ាងលំបាកគេល្អពេកហើយ ហ្វីលីបអូនជាដង្ហើមបងអូនជាគ្រប់យ៉ាងរបស់បង នាងតូចស្រវារាងក្រាស់អោបយ៉ាងណែនទឹកភ្នែកស្រង់តក់តក់លើអាវរបស់គេនាងយំនាងយំព្រោះរំភើបយំដោយការសប្បាយចិត្តដែលមានមនុស្សល្អស្រឡាញ់នាងដោយស្ម័គ្រស្មោះអស់ពីចិត្តបែបនេះ អូនសុំទោសដែលមើលរំលងអារម្មណ៍របស់បង នាងតែងតែខ្វល់ពីមុខមាត់របស់គេខ្វល់តែពីសម្ដីអ្នកដទៃមើលមកហ្វីលីបបែបណានាងខ្វល់តែពីអ្នកខាងក្រៅរហូតមិនខ្វល់ពីអ្នកក្បែរខ្លួននាងមិនដែលស្ដាប់គេចចេះរឹងរូសយល់តែចិត្តខ្លួនឯងតែម្យ៉ាងគត់រហូតទាល់តែថ្ងៃនេះទៅបានយល់គ្រប់យ៉ាងច្បាស់ដូចជាថ្ងៃអញ្ចឹង អូនសុំទោសដែលមិនស្ដាប់បងអូនមិនស្មានថាអ្វីដែលអូនធ្វើគ្រប់យ៉ាងគឺបងឈឺចាប់បែបនេះទេអូន លូស៊ីពេបមាត់យំសើមអែគេស្រវាអោបរៀងក្រាស់ជាប់គេក៏អោបនាងណែនដូចគ្នាថែមទាំងអែក្បាលនាងថ្នមថ្នម បងមិនដែលខឹងនឹងអូនទេបងនឹងថាអូនចង់ឲ្យបងល្អគិតពីមុខមាត់របស់បង ពួកយើងរៀបការទៅនាងកាត់សម្ដីរបស់គេនិយាយឡើងបើកភ្នែកមើលហ្វីលីបភ្លឺភ្លឺកាភ្នែកដែលពោពេញដោយក្តីស្រឡាញ់នាងប្តីក្បាលកោយលើទ្រូងរបស់ហ្វីលីបគេអោបនាងយ៉ាងណាជាប់ទ្រូងអង្អែលក្បាលនាងថ្នមថ្នមអោនថើបសក់រលោងមួយខ្សើតទទួលបានការយល់ព្រមពីនាងគេជ្រុតជ្រាបក្នុងចិត្តណាស់ទីបំផុតនាងយល់ព្រមរៀបការនឹងគេហើយ អូននិយាយពិតមែនទេស៊ូស៊ីហ្វីលីបបង្វិលនាងមួយជុំលើកដៃក្តោបមុខរបស់នាងសួរបញ្ជាក់ខ្លាចនាងនិយាយច្រឡំខ្លួនឯងឬខ្លាចគេស្ដាប់ច្រឡំពិតមែនអូនមិនកុហកបងទេនាងងក់ក្បាលតបទាំងញញឹមស្រាលស្រាលថ្ពាល់ក្រហមព្រឹងព្រឹង អូននិយាយម្ដងទៀតមកគេស្ដាប់ម្ដងហើយម្ដងទៀតចង់លឺពីមាត់នាងម្ដងទៀតអូនយល់ព្រមរៀបការជាមួយនឹងបងហើយ យេទីបំផុតអូនយល់ព្រមហើយគេសប្បាយចិត្តចាប់នាងលើកអោបណែនកវីនាងមួយជុំហើយមួយជុំទៀតសាយទាំងទឹកភ្នែកអលិងអលងព្រោះរំភើបចិត្តក្រៃលែង